ខ្លីមួយនិយាយអំពីរបៀបស្នើសុំ verify page Facebook តើគេ verify យ៉ាងម៉េចបាទអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀប verify បាទអូខេអញ្ចឹងយើងចូលទៅកាន់ Facebook តើយើង verify យ៉ាងម៉េចបាទអញ្ចឹងយើងបើក Facebook មកយើងឃើញសញ្ញានេះអាកន្លែងនេះបាទអ្នក Fix Hub នេះយើងចុចកន្លែង Fix Hub ហ្នឹងមកហេកន្លែងនេះយើងវាយពាក្យថា verification អូខេបន្តមកយើងនេះ How do I request a blue verification នេះចុចមកតោះមកវាមាននេះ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 បាទនេះបាទអញ្ចឹងpage ណាដែល page verify គឺជា page មួយដែលទទួលស្គាល់ពីខាងក្រុមហ៊ុន Facebook ថា page ហ្នឹងចង់ឲ្យថា page verify គឺ page ដែលគ្រប់លក្ខខណ្ឌណាហើយក្នុងការស្នើសុំ page verify វាមានចាប់ពី400,000 like ទៅ500,000 like បានអាច verify បានអញ្ចឹងបើអ្នកនៅក្រុមហ្នឹងយើងមិនបាច់ verify ទេ verify ក៏វាមិនអត់ព្រោះឲ្យដែរអញ្ចឹងសម្រាប់តអ្នកដែលមាន page កាន់ page ក្រុមហ៊ុនឬក៏កាន់ page របស់អង្គការណាមួយអញ្ចឹងដែលមាន page ចាប់ពី500,000 like ទៅអាច verify បានហ្នឹងដូចជា page នេះឲ្យយើងចូលមើល page សបាយហ៎ page សបាយសបាយ new okay new សបាយ new s សបាយ okayបាទនេះឃើញ verify ឯងឃើញអសញ្ញាសញ្ញា Chris ហើយពណ៌ខៀវអាហ្នឹងគេហៅ page នេះឯង page verify ឯងនិយាយរួមមកឲ្យតែមានចាប់ពីក្បែរកន្លះលានឡាយឬក៏ក្បែរ500,000 400,000 ឡើងនេះដូច page ហ្នឹងមានចាប់មានត្រឹម440,000 440,000ក៏ verify បានអ្នកឃើញទេមាន440,000អ្នកឃើញទេ so verify ហើយអ្នកនេះ300,000ជាងវា300,000ជាងឯងចុងឲ្យតែមាន300,000 400,000អីហ្នឹងយើង verify ទៅដល់បានហើយបាទអញ្ចឹងបាទដូចជា page នេះក៏ឲ្យ page verify ច្រើនណាឲ្យតែ people verify បាទអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀប verify ទៅ verify មកអញ្ចឹងយើងចូលកន្លែងសញ្ញាឲ្យទៀតនេះមកបាទ why peer verification តមុននេះយកតែ how I do request a blue verification បាទអញ្ចឹងយើងស្រឹង scroll មកក្រោមមកបន្តមករកពាក្យថានេះ this form បាទអញ្ចឹងមកស្ដាប់ open link មួយទៅមកអូខេខ្ញុំវានឹងបើកផ្ទាំងមួយទៅឲ្យយើងបាទអញ្ចឹងយើងក៏ចង់ verify គេយើងចង់ verify page បាទ page អូខេ page យើងយក page មកហើយតមកវាដាក់ឲ្យថា select page យក page យើងដែរ page ដែលយើងចង់ verify ហ្នឹងបាទអត់ថាយើងចង់ verify page មួយចុះនេះ page នេះអូខេបន្តមកទីកន្លែងនេះវាដាក់ថា please attach a photo of your ID បាទអញ្ចឹងវាឲ្យយើង select យកតញ្ញាប័ណ្ណ passport អីយល់របស់គេដល់ឲ្យពាក់ព័ន្ធនឹងអត្តសញ្ញាណរបស់ខ្លួនយើងគាត់អត្តសញ្ញាណខ្លួនយើង passport តញ្ញាប័ណ្ណនេះបានត្រូវហើយបាទនេះ select មកយើង choose មកហើយបន្តមកយកនេះមកយកតាញានបានអូខេនេះតាញានបានរបស់ខ្ញុំបាទអញ្ចឹងអូខេបាទអញ្ចឹងកន្លែងនេះយើងត្រូវសរសេរពាក្យប៉ុណ្្នេះបាទហើយនេះ I want to make sure that this page is my page because I am afraid of someone hack this account okay យើងសរសេរប៉ុណ្ណាមកយើងឲ្យយើងសរសេរថាខ្ញុំចង់បញ្ជាក់ថា page នេះគឺជា page របស់ខ្ញុំដោយសារតែខ្ញុំខ្លាចអ្នកណាម្នាក់ hack account របស់ខ្ញុំអញ្ចឹងតែប៉ុណ្្នឹងមកយើង send មកនេះយើងតែប៉ុណ្្នឹងយើងជួយតែ send ប៉ុណ្្នឹងមកចប់បាទអញ្ចឹងចំពោះ page ខ្ញុំវាអត់ទាន់គ្រប់លក្ខខណ្ឌទេខ្ញុំឲ្យខ្ញុំក៏មិនទាន់បាន request ដែរប៉ុន្តែទីនេះ video នេះគាត់ចង់បង្ហាញពីរបៀបស្នើសុំ verify ពី page Facebook ទៅប៉ុណ្ណោះបាទអញ្ចឹងអរគុណសម្រាប់ការតាមដាន video ហើយចូលជួយ subscribe ចំណែកខ្ញុំផងបាទអរគុណ